ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអមរាធ្វើជ្រក់លហុងញ៉ាំជាមួយនឹងលំប៉ាំងសាច់ចាលំប៉ាំងសាច់បែបសាច់ខ្លាញ់ខ្លាញ់ណាចាសាច់ខ្លាញ់ស្ងោចាហឺចង្ញាញ់តលកឲ្យពុកម៉ែបងប្អូនចាឲ្យខ្ញុំក៏បានធ្វើបើផ្អែមផងដែរដែលបើផ្អែមនេះគឺខ្ញុំធ្វើថតរូបសัญลักษณ์មុនពេលខ្ញុំទៅលេងស្នូចាប៉ុន្តែពេលនេះខ្ញុំធ្វើវីដេអូខ្ញុំបង្ហាញនៅវីដេអូក្រោយចាអូខេចាពុកម៉ែបងប្អូនខ្ញុំអមរាសូមស្វាគមន៍ ចាំពុកមែបងប្អូនទាំងអស់ដែលចូលមកកាន់ផេកនិង YouTube របស់ខ្ញុំជាលើកដំបូងចា៎អូខេចំពោះគ្រឿងផ្សំនៅថ្ងៃនេះគឺខ្ញុំមានលហុងមួយផ្លែចា៎ខ្ញុំនឹងប្រាប់តំងន់នៅចុងបញ្ចប់នៅពេលដែលយើងលាងស្អាតឲ្យហើយស្អាតណាពុកមែបងប្អូនចា៎ដូចវីដេអូមុនមុនដែរចា៎ហើយខ្ញុំប្រើត្រសក់ថ្ងៃនេះចំនួន3ផ្លែមកអូយល្អមែនតើហើយករត់នឹង30000ធំធំផងដែរចា៎ផ្អែមណាករត់នេះពុកមែបងប្អូន ច <pers catch Donald gekka> okay. ាស់มัน copy វីដេអូមុនទេវីដេអូនេះគឺខ្ញុំបង្ហាញក្រៃលោពុកម៉ែបងប្អូនចង់ដឹងណាខ្ញុំប្រើក្បវិតអីសម្រាប់ចិតសម្បោរហើយនឹងសម្រាប់ឈូសឲ្យរៀងស្ដើងចា copy វីដេអូមុនដែលខ្ញុំប្រើរៀងក្រាស់សម្រាប់តម្រូវចិតបារាំងចាអូខេมันមានអីសੌងសាញទេពុកម៉ែបងប្អូនប្រកបជាដឹងហើយចាខ្ញុំចិតសម្បោរឲ្យស្អាតហើយអស់ឃាវចឹងហើយឈូសចាឈូសល្មមបើយើងសង្កត់ខ្លាំងទៅវាក្រាស់បើយើងដាក់រៀង ថាថាអញ្ចឹងមកកោបានស្ដើងប៉និះឯងចានេះខ្ញុំបង្ហាញបន្តិចចាឃើញហ៎ចាបងប្អូនចង់ចិត្តឲ្យកោកោអឺក្របចិញឲ្យបានឈុះយោងតាមចំណងចំណូលចិត្តដែលពុកម៉ែបងប្អូនទម្លាប់មកឲ្យចាសំខាន់សម្រាប់ខ្ញុំពេលដែលខ្ញុំធ្វើជ្រក់ម្ដងម្ដងគឺខ្ញុំត្រូវការលាងសម្អាតនោះលាងលាងឲ្យស្អាត៣៤ទឹកអញ្ចឹងហ្នឹងឡោះលោដល់អស់ពពុះឲ្យអឺ រហងរបស់យើងនឹងស្អាតអស់ជាចា៎ព្រោះហើយទៅខ្ញុំត្រាំទុកកន្លះម៉ោងមួយម៉ោងចឹងទៅខ្ញុំជូនកូនទៅសាលារៀនអីចឹងទៅមកវិញមិនខ្ញុំតភាកធ្វើមហូបទៀតចឹងមកចាកន្លែងនេះពុកម៉ែបងប្អូនឃើញទឹកគេទឹកត្រាំរហងរបស់យើងនឹងថ្លាហើយសំណាយឲ្យស្អាតរហងវិញក៏ពុកម៉ែបងប្អូនឃើញថ្លាដែរចាពេលដែលឃើញសាច់រហងថ្លាបែបនេះនឹងគឺស្រួយចាស្រួយល្អចាអត់មានជွអត់មាននៅអីទៀតទេມັນឈឺពោះឈឺអីទេចាអញ្ចឹង នៅពេលដែលខ្ញុំឃើញស្អាតអញ្ចឹងហើយខ្ញុំតែបោសលាងសម្អាតហើយយកមុខសម្រោះទឹកចាកន្លែងនេះពុកម៉ែបងប្អូនដាក់សម្រោះទឹកឲ្យស្ងួតចាចំពោះខ្ញុំគឺខ្ញុំដាក់ អឺមិនដកស្ងួត100%ទេតោះយកហាលថ្ងៃប៉ុន្តែនេះខ្ញុំព្យាយាមចាខ្ញុំព្យាយាមគឺដាក់សម្រោះឲ្យឡើងស្ងួតជាមួយនឹងបន្លែផ្សេងទៀតនឹងចានេះបន្ទាប់ពីស ਾਲ ទឹកនឹងស្ដាយយើងលាងសម្បកបន្លែរបស់យើងមកចាពុកម៉ែបងប្អូនហើយក៏រត់ឯនឹងយើងយកទៅចឹកសម្បកខាត់ក្រៅឲ្យស្អាតចឹងមកហើយឈូសឈូសដោយវែកមុនចឹងមកណាចាចំពោះកន្លែងនេះពុកម៉ែបងប្អូនដឹងហើយមិន ខ្ញុំជឿថាអញ្ចឹងចាសម្បកនោះខ្ញុំទុកធ្វើអីផ្សេងជាការដកពិសោទេពុកម៉ែបងប្អូនចាហើយចំពោះទៅសក់ហ្នឹងគឺខ្ញុំកាត់ជាចំណិតទៅសក់គួរអំសម្ហើយទៅសក់កាត់ជាចម្រៀកចំណិតត្រសក់ចានេះខ្ញុំចិត្តបៀកបែបពុកម៉ែបងប្អូនចង់បានរៀនក្រាស់ឬមួយក៏ឆ្កឹះក្របចេញអីដូចវីដេអូមុនមុនដែរចាធ្វើមកខ្ញុំកាត់ជាដុំតូចតូចប៉ុណ្្នឹងឯងចាហើយខ្ញុំយកទៅថ្លឹង មើលទៅចំនួន1គីឡូកន្លះពុកម៉ែបងប្អូនគ្រឿងផ្សំទាំងអស់ហ្នឹង1គីឡូកន្លះនេះខ្ញុំទុកឲ្យរៀងសម្រស់ស្រស់ទឹកទៅស្ងួតបានលឺៗចា៎ឲ្យនៅខាងក្រោមក្រោមហ្នឹងមិនទាន់ស្ងួតល្អទេចា៎អញ្ចឹងខ្ញុំត្រូវយកក្រដាស់ដែលយើងប្រើនៅផ្ទះបាយហ្នឹងពុកម៉ែបងប្អូនច ිබ លដូចថាយើងផេតចា៎ហ្នឹងហើយ ដាក់ចូលទៅខាងក្រោមហ្នឹងទៅដើម្បីអស់ទឹកចាជ្រក់របស់ខ្ញុំធ្វើហ្នឹងគឺខ្ញុំត្រូវការឲ្យស្ងួតទឹកចានេះខ្ញុំព្យាយាមព្យាយាមដាក់กระដាស់ហ្នឹងกระដាស់ក្នុងផ្ទះបាយហ្នឹង3 4ដងដែរបងប្អូនល្មមមកខ្ញុំមើលទៅពេញចិត្តថាស្ងួតល្អអញ្ចឹងចាបានខ្ញុំចាប់បានលាយជ្រក់ចា ជាចម្ពោះតំនឹងបន្លែទាំងអស់ហ្នឹងគឺ1គីឡូកន្លះអញ្ចឹងគ្រឿងផ្សំដែលខ្ញុំយកមកប្រើថ្ងៃនេះមានទឹកខ្មេះចំនួន3ភាគ4ចាជិតមួយកាប់ពុកម៉ែបងប្អូនអត់ពេញទេហើយចំណែកស្ករ3ស្លាបព្រាបាយហើយនឹងអំបិលនេះគឺខ្ញុំប្រើចំនួន2ស្លាបព្រាបាយដែរពុកម៉ែបងប្អូនចម្ពោះខ្ទឹមពុកម៉ែបងប្អូនដាក់តាមចំណងចំណោចិត្តចង់ចិញ្ចឹមអីតាមចិត្តមកខ្ញុំដាក់3កឹបហើយប៊ីចេងនេះខ្ញុំប្រើចំនួន2ស្លាបព្រាកាហ្វេចា ជំហានដំបូងខ្ញុំដូចវីដេអូមុនចង់ពុកម៉ែបងប្អូនវិធីធ្វើខុសគ្នាទេចាគឺខ្ញុំដាក់អំបិលចាខ្ញុំដាក់អំបិលប្រឡាក់ជ្របល់ណាចាជ្របល់លึกរលាក់ធន់ធន់អស្ចារ្យបាច់ទេគឺយើងយកចុងបំរាមដៃនឹងដូចរលាស់ចារលាស់រលាស់ជាមួយនឹងអំបិលនឹងធន់ធន់ចឹងមកចាដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះដាក់ទាំងស្រុងតែម្ដងរហូតទាល់តែពុកម៉ែបងប្អូនឃើញមានល្ហុងរបស់យើងនឹង គ្រឿងផ្សំរបស់យើងទាំងអស់ហ្នឹងទុនទុនហើយចាប់ដើមមានអឺដកទឹកនៅខាងក្រោមคล้ายអញ្ចឹងណាចាទឹកខ្ញុំដាក់ខ្ទឹមចូលដាក់ស្ករដាក់បីចេងអីចូលមកអូចាហើយច្របល់ទៀតចាចបល់ត្រឹមមួយស្ទុះទេมันជាយូរទេចាគ្រាន់តែរលែកឲ្យរឿងចូលជាតិ ខ្ទឹមចូលទៅខាងក្រោមចាបានចាប់ជាតិគ្នាបន្តិចហើយទឹកខ្ញុំបន្ថែមទឹកខ្មេះចាទឹកខ្មេះគឺខ្ញុំដាក់ចំក្រោយកន្លែងហ្នឹងពុកម៉ែបងប្អូនក៏ច្របល់ចាយកចំដៃហ្នឹងយើងច្របល់ឲ្យធនោមធនោម มันมันជួយទេតាហើយរលាយស្គររលាយអំបិលនឹងអស់ហើយចាពុកម៉ែបងប្អូនអាចភ្លក់មើលបានបើសិនជាចូលចិត្តរសជាតិប៉ុណ្្នឹងហើយគឺអូខេបើតែខ្ញុំធ្វើច្រើនដងហើយខ្ញុំវល់រហូតហើយគ្រួសារខ្ញុំពេញចិត្តរសជាតិបែបនេះឯងចឹងហើយបានជាខ្ញុំថ្លឹងបម្លែអស់ហើយបានខ្ញុំវាយចិញ្ចៀនជាគ្រឿងផ្សំផ្សេងអាយុសតើវាយចិញ្ចៀនទៀតចារួចរាល់ឯពុកម៉ែបងប្អូនដាក់កន្លោស្អាតមកណាចាហើយដាក់ក្នុងទូតក់កោទៅអូយស្រួយឆ្ងាញ់ណាស់ចា ជាវីដេអូជ្រក់លហុងរបស់ខ្ញុំគឺបានដល់ទីបញ្ចប់ហើយខ្ញុំអមរាក៏សូមអរគុណយ៉ាងខ្លាំងចំពោះពួកម៉ែបងប្អូនទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាពួកម៉ែបងប្អូនចូលចិត្តសូមកុំភ្លេចជួយ like ជួយ share ជួយ subscribe ជួយ follow ផងខ្ញុំអមរាសូមអរគុណសូមជម្រាបលាបាយបាយ